ទីបំផុតកម្លាំងកំព្លើងដែលបានបាញ់សម្រាប់ પોલી ប្រូម៉តានកម្រិតស្រាលបានស្លាប់ហើយបន្ទော်ពីបាញ់តដាច់ជាមួយនឹងសមត្ថកិច្ចបងប្អូនជាទីគោរពរាប់អានបាទតាមអាងសមត្ថកិច្ចលោកបានឲ្យដឹងថាជនដៃដល់រូបនេះបានព្យាយាមរត់គេចខ្លួនបាទពីកន្លែងមួយដើម្បីទៅកន្លែងមួយផ្សេងទៀត ហើយបាទបាញ់រះមកលឺសមាជិកអស់ក្របចំនួនមួយបងបាទធ្វើឲ្យសមាជិកបាទទ្រាំមិនបានក៏ចាប់ដោមាញ់ការពៀខ្លួនវិញត្រូវទៅលឺជុនល្មើនេះបាទបាត់បងជីវិតនៅនឹងកន្លែងតែម្ដងជុនល្មើខាងលើត្រូវបានគេស្គាល់ថាឈ្មោះអៀនរ៉ែនបាទដែលជាបុគ្គលម្នាក់បាញ់ សម្រាប់ប៉ូលីសព្រំមត្តនកម្រិតស្រាលប៉រាជធានីភ្នំពេញកាលពីពេលថ្មីថ្មីនេះដូចចំណងកម្ពុជាប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like ជុំវិញរឿងរ่าวគ្រោះថ្នាក់ចរាចរណ៍ប៉រួចបណ្ដាលឲ្យបាត់បង់ជីវិតលោកវរសនីរ៉េតស៊ីណែននេះក្នុងព្រំមត្តនកម្រិតស្រាលរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី29ខែធ្នូឆ្នាំ2020បន្ទាប់ពីមានដំណឹងរឿងឆ្លួ បារឿងគ្រោះថ្នាក់ចរាចរណ៍នៅมหาวิทยาลัยសហព័ន្ធរុស្ស៊ីត្រង់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញស្ថិតនៅក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយឡែកនេះបើយោងទៅតាមប្រព orp បណ្ដាញព័ត៌មានឲ្យដឹងនៅល្ងាចថ្ងៃទី15ខែមករាឆ្នាំ2021នេះនៅចំណុចអូកណ្ដៀងស្រុកសម្โบខេត្តក្រចេះជន់ដៃដល់ដែលបានបានលោកវរៈសនីនៅរោងព្រំត្តនគម្រិតស្រាលស្លាប់ ហើយក្រោយមកផ្ទុះអាវុធមួយប្រាវជាមួយសមាជិកនៅខេត្តកណ្ដាលដោយសារតែជននេះបានបាញ់តដៃមិនព្រមប្រគល់ខ្លួនឲ្យសមាជិកចាប់សមាជិកលោកក៏បានប្រើប្រាស់បាសិតរបស់ខ្លួនដើម្បីការពារខ្លួនបាញ់ជននេះធ្វើឲ្យជននេះស្លាប់ផងដែរ ចុលលើមើខាងលើបាទដែលបានរត់គេចអរិយាពេលជិត10ថ្ងៃមកនេះបាទធ្វើឲ្យមហាជនជាច្រើនបាទពិតជាមានការងឿងឆ្ងល់ថាហេតុអ្វីបានជាជននេះបន្តរត់ម្ល៉េះបាទលឿនដោយជាសັດតន្សែងអញ្ចឹងបាទផ្លាស់ប្តូរពីខេតមួយទៅខេតមួយពីកន្លែងមួយទៅកន្លែងមួយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏សមត្ថកិច្ចមិនឲ្យជននេះរត់រួចខ្លួនដែរបាទតាមចាប់រហូតឲ្យដល់តែបាន បន្ទាប់ពីបើមិនព្រមប្រកល់ខ្លួនឲ្យសមត្ថកិច្ចចាប់បើជุ่นនេះ បានបាញ់រះមកលើសមាជិកបាននៅក្នុងការបាញ់រះមកលើសមាជិកគឺគេបានប្រើប្រាស់កំភ្លើងខ្លីបាទមួយដើមបាទបាញ់រះមកលើសមាជិកធ្វើឲ្យបាទសមាជិកត្រូវតែបាញ់ការពៀខ្លួនវិញបន្តពីបាញ់ការពៀខ្លួនបាទត្រូវជន់នេះជន់នេះក៏បានបាត់បង់ជីវិតនៅក្នុងកន្លែងកាត់ហេតុតែម្ដងបាទដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like